បាទសូមជម្រាបសួរបងប្អូនអរគ្នាក្រោយពីខ្ញុំរៀនវិបស្សនា10ថ្ងៃហើយខ្ញុំពិតជានៅមិនសុខខ្ញុំចង់ចែករំលែកបទពិសោធន៍ដែលខ្ញុំបានរៀនវិជ្ជានេះជូនទៅបងប្អូនអរគ្នាហើយដំបូងឡើយខ្ញុំគិតថាវិជ្ជាសមាធិវិជ្ជាវិបស្សនានេះគឺជាវិជ្ជាមួយដែលតើយើងចាស់ទៅហើយយើងក្លាយជាដូនជីតាជីឬក៏យើងទៅបួសកាន់សិលបានយើងរៀនវិជ្ជានេះបានតែធាតុពិតមិនមែនទេបងប្អូនហើយខ្ញុំសូមប្រាប់ថាវិជ្ជានេះគឺវិជ្ជារបស់ព្រះពុទ្ធជាម្ចាស់យើងហើយព្រះអង្គបានសិក្សារៀនសូត្រវិជ្ជានេះទល់តែព្រះអង្គបានសម្រេចបានន័យថាព្រះអង្គលែងកើតចាស់ឈឺស្លាប់ទៀតហើយគឺព្រះអង្គបានន័យថាគេចចេញពីទុក្ខសោកវេទនាហើយព្រះអង្គពេលនេះគឺព្រះអង្គនៅឋាននិព្វានហើយខ្ញុំសូមបញ្ជាក់ប្រាប់បងប្អូនម្ដងទៀតមានតែវិជ្ជានេះទេដែលធ្វើឲ្យយើងរួចចាកផុតទុក្ខភ័យកើតចាស់ឈឺស្លាប់ខ្ញុំសូមបញ្ជាក់ម្ដងទៀតទោះបីជាយើងខំរៀនចេះធម៌យើងរៀនគម្ពីរបត្រៃបិដកធម៌របស់ព្រះពុទ្ធទាំងអស់យើងចេះអស់ក៏ដោយក៏យើងមិនអាចគេចផុតពីការកើតចាស់ឈឺស្លាប់បានដែរបានន័យថាយើងយើងយើងមានសិលហើយប៉ុន្តែបើសិនជាយើងចង់គេចឲ្យផុតពីការកើតចាស់ឈឺស្លាប់គេចឲ្យផុតពីភពនៃវិលវល់វដ្តសង្សារបែបនេះហើយក្លាយទៅជាព្រះអរហន្តហើយអាចទៅដល់ឋាននិព្វានអានេះខ្ញុំនិយាយឲ្យជ្រៅបន្តិចតលតែអ្នកដែលបានសិក្សាពីនេះបានយល់ចឹងខ្ញុំសូមនិយាយប៉ុណ្ណឹងហើយខ្ញុំសូមនិយាយពីបទពិសោធន៍របស់ខ្ញុំ10ថ្ងៃនេះនៅពេលដែលខ្ញុំបានចូលទៅរៀនសាលាធម្មសាលានោះឈ្មោះថាសាលាធម្មសាលាធម្មអង្គលដែលនៅជើងភ្នំគូលែនហើយជាសាលារបស់លោកគ្រូហ្គូអនកាលោកគ្រូហ្គូអនកាគឺជាជនជាតិឥណ្ឌាម្នាក់ដែលកើតនៅភូមាហើយគាត់គ្រួសារគាត់គឺជាត្រកូលអភិជនហើយគាត់មាន business ច្រើនមានក្រុមហ៊ុនច្រើនហើយប៉ុន្តែនៅពេលដែលគាត់ចាស់ទៅគាត់មានបញ្ហាឈឺក្បាលហើយគាត់មានលុយតែគាត់ព្យាបាលកន្លែងណាក៏អត់ជាដែររហូតដល់មានគេឲ្យយោបល់គាត់ថាមិនមិនគួរតែទៅសាករៀនវិជ្ជាវិបស្សនា10ថ្ងៃមើលគេបានធូរអញ្ចឹងក៏គាត់បានទៅសាកដំបូងឡើយគាត់សាកដំបូងក៏គាត់គិតថាមិនល្អសម្រាប់គាត់តែគេខាត់ឲ្យគាត់នៅមួយថ្ងៃមួយថ្ងៃទីបំផុតគាត់បានយល់ជ្រាបច្បាស់គាត់បានយល់ពីវិជ្ជានឹងច្បាស់ហើយទីបំផុតអឺការឈឺក្បាលរបស់គាត់បានជាហើយរហូតដល់គាត់រៀនធម៌របស់ព្រះពុទ្ធរហូតដល់ក្លាយទៅជាបុគ្គលម្នាក់ដែលជួយផ្សព្វផ្សាយព្រះធម៌របស់ព្រះពុទ្ធជាបុគ្គលម្នាក់ដែលជួយផ្សព្វផ្សាយវិជ្ជាវិបស្សនានេះទៅដល់មនុស្សលោកហើយលោកបានទៅផ្សព្វផ្សាយដល់ជនជាតិឥណ្ឌាប្រទេសឥណ្ឌារបស់លោកដែលប្រជាជនឥណ្ឌានេះគឺជាប្រជាជនដែលបច្ចុប្បន្ននេះគាត់លែងសូវជឿព្រះពុទ្ធហើយគាត់ជឿព្រហ្មញ្ញហើយជាប្រទេសរបស់ព្រះពុទ្ធតែម្ដងហើយទីបំផុតវិជ្ជារបស់ព្រះពុទ្ធត្រូវបានសាបសូន្យហើយហើយវិជ្ជាហ្នឹងគឺនៅប្រទេសភូមាដែលដែលនៅសំណៅដើមហើយលោកគ្រូកូនកាបានរៀនហើយលោកគ្រូក៏បានយកវិជ្ជានេះទៅចែករំលែកនៅឥណ្ឌាដំបូងឡើយគេមិនជឿតែក្រោយមកអ្នកដែលបដិបត្តិហើយទទួលបានផលចេះតែនិយាយតគ្នាទៅវិជ្ជាហ្នឹងកាន់តែសាបព្រោះហើយរហូតដល់លោកគ្រូគាត់បានយកវិជ្ជាហ្នឹងទៅបង្រៀននៅគុកទៀតជាគុកធំនៅឥណ្ឌាហើយហើយនៅពេលហ្នឹងដែលឈ្មោះរបស់លោកគ្រូកូនកាបានគេស្គាល់ហើយវិជ្ជាវិបស្សនាទៅបានគេស្គាល់នៅពេញប្រទេសឥណ្ឌាថាវិជ្ជាមួយដែលល្អហើយខ្ញុំសូមបញ្ជាក់ម្ដងទៀតវិជ្ជានេះមិនប្រកាន់និកាយណាឡើយមិនថាសាសនាយេស៊ូហិណ្ឌូអ៊ីស្លាមអីណាក៏ដោយក៏អាចរៀនបានដែរព្រោះវិជ្ជានេះគឺជាវិជ្ជាមួយដែលជួយឲ្យយើងរួចចាកផុតទុក្ខបានន័យថាវិជ្ជាមួយដែលធ្វើឲ្យមនុស្សទាំងអស់គ្នាមានសេចក្តីសុខហើយវិជ្ជាមួយដែលមនុស្សទាំងអស់គ្នាអាចរៀនបានហើយខ្ញុំសូមបញ្ជាក់ម្ដងទៀតវិជ្ជានេះក្រោយពីខ្ញុំបានរៀនហើយគឺខ្ញុំទទួលបានអ្វីជាច្រើនដែលខ្ញុំនឹកមិននឹកស្មានដល់ពីមុនខ្ញុំយប់ឡើងខ្ញុំគិតខ្ញុំដេកមិនលក់ចេះតែគិតថាបញ្ហាបញ្ហាអ្វីត្រូវធ្វើអ្វីដើម្បីឲ្យការងារល្អធ្វើម៉េចដើម្បីឲ្យកុំឲ្យយើងខាតបងទ្របធ្វើម៉េចកុំឲ្យការងារហ្នឹងវាបរាជ័យហើយយើងនឹងវិលវល់នៅពេលដែលយើងមានផលលំបាកមានទុក្ខសោកអីមួយយប់ឡើងគឺក៏ក្បាលយើងចេះដេកគិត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 រហូតដល់ម៉ោង2ម៉ោង3យប់បានយើងដេកលក់ហើយអាការទុក្ខសោកហ្នឹងកាលណាតែយើងនាំវាមកវាចេះតែចូលមករហូតទាំងយប់ទាំងថ្ងៃទាំងយប់ទាំងថ្ងៃហើយខ្ញុំនិយាយតាមត្រង់ខ្ញុំធ្លាប់គិតខ្លីចង់សម្លាប់ខ្លួនរហូតដល់2 3ដងហើយខ្ញុំបានធូរវិញគឺដំបូងឡើយគឺខ្ញុំបានស្ដាប់ការបរិយាយរបស់លោកគ្រូគូសុភាពដែលអប់រំអំពីការសម្លាប់ខ្លួនអីហ្នឹងប៉ុន្តែខ្ញុំយល់ជ្រាបច្បាស់មែនតើគឺនៅពេលដែលខ្ញុំរៀនបាន10ថ្ងៃនេះគឺខ្ញុំយល់ច្បាស់មែនតើហើយខ្ញុំពេលដែលខ្ញុំត្រឡប់មកវិញគឺ ខ្ញុំដេកលក់ស្រួលបងប្អូននៅពេលដែលយើងគិតថាយើងចង់ដេកម៉ោងប៉ុន្មានហើយយើងចង់ភ្ញាក់ម៉ោងប៉ុន្មានរាងកាយរបស់យើងគឺដូចផ្សំមួយយើងអញ្ចឹងយើងចង់ភ្ញាក់ម៉ោង3គឺយើងភ្ញាក់ម៉ោង3ហើយនៅពេលដែលយើងដាក់ខ្លួនដេកគឺដេកភ្លឹងតែម្ដងបានន័យថាវិជ្ជានេះគឺវិជ្ជាមួយដែលចូលទៅបានន័យពិនិត្យមើលពីទុក្ខវេទនារបស់យើងដោយប្រើដង្ហើមហើយនឹងចិត្តបានន័យថាយើងចូលទៅពិនិត្យក្នុងរាងកាយរបស់យើងអំពីទុក្ខវេទនានៃចិត្តរបស់យើងពីមួយស្រទាប់មួយស្រទាប់យើងរៀនពីការឈឺចាប់នៃខ្លួនយើងពីមុនយើងយើងគិតតែពីសបាយខាងក្រៅពីការងារលោភលន់លោភៈដែលយើងចង់បានចង់ក្លាយទៅជាបែបនេះបែបនោះតែយើងអាចបានស្គាល់ពីទុក្ខវេទនានៃរាងកាយរបស់យើងពីចិត្តរបស់យើងដែលយើងតាំងពីកើតមករហូតដល់ប៉ុណ្ណេះតើរាងកាយរបស់យើងមានទុក្ខវេទនាប៉ុណ្ណាហើយខ្ញុំនិយាយប៉ុណ្ណេះប្រហែលជាបងប្អូនខ្លះក៏យល់បងប្អូនខ្លះក៏មិនយល់ដោយសារតែបើសិនជាអ្នកដែលមិនបានរៀនវិបស្សនាប្រកាសជាយល់បានតិចប៉ុន្តែបើសិនជាបងប្អូនបានរៀនប្រកាសជាយល់បានច្រើនហើយក៏បើសិនជាបងប្អូនបានស្ដាប់តាម YouTube ខ្លះក៏យល់បានច្រើនដែរពីវិជ្ជានេះអញ្ចឹងអ្វីដែលខ្ញុំបានបទពិសោធន៍ល្អហ្នឹងគឺដូចខ្ញុំនិយាយអញ្ចឹងយើងបានលត់ដំចិត្តរបស់យើងឲ្យវាមានលំនឹងជាងមុនទោះបីថាយើងនិយាយទៅយើងរៀន10ថ្ងៃបានយើងគាត់តែរៀនវិជ្ជានឹងថាតើវិជ្ជានឹងពីថ្ងៃទី1ទី2ទី3ហ្នឹងគេបានបរៀនយើងទី1គឺបរៀនមើលដង្ហើមពិនិត្យដង្ហើមធម្មជាតិរបស់យើងជាមួយនឹងធម្មជាតិចេញចូលចេញចូលហ្នឹងបន្ទាប់មកបានគេឲ្យយើងពិនិត្យពីក្បាលដល់ចុងជើងអំពីទុក្ខលំបាកនិយាយទៅដល់ពេលយើងពិនិត្យអញ្ចឹងបានយើងដឹងថាក្នុងរាងកាយរបស់យើងសើមានរំញ័រទាំងអស់ក្នុងរាងកាយរបស់យើងសើមានទុក្ខលំបាកទាំងអស់តាំងពីម្រាមតាំងពីក្បាលរហូតដល់ម្រាមដៃចុងជើងពីចុងជើងដល់ក្បាលយើងមើលកន្លែងណាក៏ញ័រញ័រញ័រដល់ពេលខ្ញុំនិយាយអញ្ចឹងបងប្អូនគាត់ជាមិនយល់ទេប៉ុន្តែបើបងប្អូនបានរៀនហើយចូលទៅពិនិត្យខ្លួនឯងបានភ្លឺភ្នែកទៅហារាងកាយយើងអីក៏វេទនាម្លេះក្នុងរាងកាយរបស់យើងមួយមួយហ្នឹងគឺគាត់មានជីវិតរហូតបានន័យថាពេលដែលយើងសម្រាកមិនមែនថាពួកគាត់សម្រាកហើយតាបេះដូងធ្វើចលនាទេបងប្អូនចូលច្រឡំហើយបានន័យថាទាំងអស់ហ្នឹងគឺគាត់មានរំញ័ររំញ័រទាំងអស់ហើយនិយាយមួយទៀតដល់ចំណុចមួយទៀតអានេះខ្ញុំគ្រាន់តែនិយាយទេនិយាយឲ្យបងប្អូនយល់ប៉ុន្តែបងប្អូនប្រកាសជាមិនយល់ពីចំណុចហ្នឹងទេចង់និយាយថារាងកាយរបស់យើងកើតចេញពីគ្រាប់ល្អិតភាគទូចដែលគេហៅថាអាតូមដែលវាមានរំញ័ររំញ័ររំញ័រហើយវាផ្គុំហើយព្រះពុទ្ធបានរកឃើញចំណុចហ្នឹងហើយព្រះពុទ្ធបានរកឃើញដោយសារតែព្រះពុទ្ធរៀនវិបស្សនាហើយពិនិត្យមើលភាពវេទនានៅក្នុងចិត្តពិនិត្យមើលភាពរំញ័រទូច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 នៅក្នុងចិត្តបេះដូងគ្រឿងក្នុងភ្នែកអីរាងកាយទាំងអស់ព្រះពុទ្ធបានមុជជ្រៅទៅទីជម្រៅនៃបាតស្រទាប់នៃចិត្តខាងក្នុងហើយខ្ញុំក៏រៀនអត់ទាន់ដល់ប៉ុន្តែប្រជាជនខ្មែរយើងដែលបានរៀនវិបស្សនាមានអ្នកខ្លះគេបានទៅដល់4 10 20%អីចឹងណាចំពោះខ្ញុំវិញ 0.01% ប៉ុន្តែពេលដែលយើងត្រឡប់មកវិញគឺយើងមានវិន័យជាងមុនបានន័យថាព្រឹកឡើងខ្ញុំត្រូវងើបម៉ោង3សមាធិវិបស្សនា1ម៉ោងហើយខ្ញុំត្រូវហាត់ប្រាណហើយត្រឡប់មកវិញខ្ញុំត្រូវធ្វើការងារផ្ទះនេះជាវិន័យដែលពីមុនខ្ញុំធ្វើអត់បានតែនៅពេលដែលខ្ញុំត្រឡប់មកពីវិបស្សនាវិញខ្ញុំធ្វើបានហើយយើងចាប់ផ្ដើមគិតពីពេលវេលាមានតម្លៃពី1ម៉ោង1ម៉ោងតើយើងត្រូវធ្វើអីហើយការងារវាមានទុក្ខហើយនឹងសុខវារួមគ្នាអញ្ចឹងយើងត្រូវចេះលះបង់ហើយយើងត្រូវចេះមេត្តាករុណាដល់មនុស្សគ្រប់គ្នាមិនធម្មតាមនុស្សទេសពសត្វបានទេទាំងសត្វបងប្អូននៅពេលដែលបងប្អូនទៅរៀនវិបស្សនាបងប្អូនប្រហែលជាអាចឃើញសមោចឃើញអីអាចនិយាយលេងមួយវាធាតុពិតគឺអញ្ចឹងមែនបាននៅពេលដែលយើងបរិសុទ្ធចិត្តយើងឃើញធម្មជាតិទាំងអស់គឺមានជីវិតហើយពួកគាត់កំពុងតែរស់មួយយើងអញ្ចឹងយើងឲ្យសេចក្តីសុខដល់គាត់គាត់ឲ្យសេចក្តីសុខដល់យើងនេះជាអ្វីដែលខ្ញុំបានរៀនពីវិបស្សនាហើយសង្ឃឹមថាបងប្អូនបានជ្រុលជ្រាបខ្លះហើយបងប្អូនមិនជ្រុលជ្រាបអាចឆាតមកខ្ញុំបានខ្ញុំនឹងពន្យល់ហើយបើសិនជាបងប្អូនចង់រៀនខ្ញុំនឹងតាក់ទងមកខ្ញុំហើយខ្ញុំនឹងប្រាប់ថាសាលាគេមាននៅបាត់ដំបងមាននៅកំពង់ចាមហើយមាននៅសៀមរាបហើយមួយខែមួយខែគេមានដល់ទៅ2វគ្គជាងមួយវគ្គ10ថ្ងៃជាងកាលមួយខែខ្លះមានតែមួយវគ្គអញ្ចឹងណាបងប្អូនអញ្ចឹងបងប្អូនអាចសាកល្បងបានដើម្បីឲ្យយល់ទាំងអស់គ្នាខ្ញុំចង់និយាយថាវិជ្ជានេះបើសិនជាបងប្អូនអត់ចូលទៅរៀនផ្ទាល់ទេគឺបងប្អូនអត់ចេះទេបានន័យថាបងពេលដែលបងប្អូនទៅរៀនផ្ទាល់បានបងប្អូនដឹងព្រោះមនុស្សម្នាក់ម្នាក់មាន ទុក្ខលំបាកវេទនាក្នុងចិត្តរៀងខ្លួនអញ្ចឹងតើបងប្អូនចូលទៅពិនិត្យរាងកាយចូលទៅលុតដំខ្លួនឯងបានបងប្អូនត្រឡប់មកវិញបងប្អូននឹងមានបទពិសោធន៍ល្អបងប្អូនស្ដាប់ខ្ញុំគ្រាន់តែបានស្ដាប់ទេអានេះអ្វីដែលខ្ញុំចង់ប្រាប់ហើយខ្ញុំឲ្យយោបល់ថាបើសិនជាអ្នកដែលចង់រៀនអាចនៅពេលដែលបងប្អូនដែលបងប្អូនដែលអឺចប់សាកលវិទ្យាល័យបានបងប្អូនចាប់ផ្ដើមចូលធ្វើការបានបងប្អូនចាប់ផ្ដើមចូលធ្វើការបងប្អូននឹងជួបនៅបញ្ហាច្រើនមានគូប្រកួតប្រជែងអីសពបែបយ៉ាងអញ្ចឹងបើសិនជាមុននឹងបងប្អូនចូលធ្វើការបងប្អូនចូលរៀនវិជ្ជានេះខ្ញុំគិតថាល្អមែនតើអញ្ចឹងបងប្អូននឹងចេះមេត្តាករណាមិនលោភលន់មិនស្អប់ខ្ពើមទាំងអស់នឹងនឹងកើតមាននៅក្នុងខ្លួនរបស់បងប្អូនបាទក្នុងរយៈពេល10ថ្ងៃហ្នឹងអញ្ចឹងខ្ញុំមានតែប៉ុណ្ណេះទេហើយខ្ញុំនឹងផ្សព្វផ្សាយវិជ្ជានេះតាមអ្វីដែលខ្ញុំអាចចែករំលែកទៅបានជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណ។